ុកមួយអូប្រហែលជាបងខ្យងក៏ជួយខ្ញុំហើយមើលទៅយូរឡើយគ្នាពីរអ្នកនេះពេលបោកឯកខ្ញុំហ្នឹងនាំគ្នាមិនបច្ចុះបច្ចោលអូនពីរអ្នកហ្នឹងឲ្យស្រឡាញ់គ្នាទៅព្រោះយើងមើលថាពីរអ្នកមុនតើយើងបច្ចុះបច្ចោលឲ្យស្រឡាញ់យើងគិតថាធ្វើបាបបន្តិចទៅហេអើបងតែពីរអ្នកហើយនេះបងអ្ហាឯងបង្ហាត់អូនខាងប្រុសអាមិចធ្វើមិចឲ្យចេះប្រាប់ស្នេហាណាអើព្រោះឯងបង្ហាត់អូនស្រីបងឲ្យចេះស្នេហាដែរអូឥឡូវអូនណាជឿមែនទេជឿទៅខាងក្នុងអាងសិនបារម្ភទេចាំបងបង្ហាត់ឲ្យអូនបងចេះបង្ហាត់ធ្វើមិចយើងលក្ខណៈនារីឲ្យមនុស្សប្រុសមកស្រឡាញ់យើងតាមប្រពៃណីណាហ្នឹងហើយមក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 ឯលើប្រហាត់ខ្ញុំពីអោឯប្រហាត់មុនឯប្រហាត់មុនអីបងឯងសញោគ្នាអីហ្នឹងអត់ទេអត់ចេះឯលើបងឯងណែបច្ចេកអស់ពីសមត្ថភាពលើថាទុកចិត្តលោកបងឯងចាញ់មើលស្លាហ្នឹងមិនអត់គេស្រឡាញ់អូនឯងចាំមើលបងអាបងធ្វើអីអូនឯងធ្វើតាមបាទខំធ្វើដើម្បីសេចក្តីស្នេហាមើលបងឲ្យច្បាស់ណាបរោះសង្ហាហ៎អូនណាស្រឡាញ់បងមកអូនចឹងណាគេស្រឡាញ់យើងមើលយើងមិនដឹងសង្ហាថាធ្វើចឹងបានគេស្រឡាញ់ធ្វើចឹងហ្នឹងហើយឥឡូវអូនឯងសាក់តិចអីធ្វើម៉េចបាញ់បរោះសង្ហាបរោះសង្ហាឲ្យស្រីស្រីស្រឡាញ់មកដល់មុខអេហោអេហោអត់មានអឺហ្នឹងទេបងអើយឯងប្រហែលអូនឯងទេនៅហើយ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 ហ្នឹងអូម៉ៅអូម៉ៅរបស់ម៉ៅឯអូនបងខ្ញុំប្រហែលច្រើនហាត់ហើយហើយចងអើយហើយហើយហើយចប់ហើយចប់ហើយទៅចងឯងផាត់ក៏ដូចប៉ាធ្វើយ៉ាងម៉េចតើបងខ្ញុំមិនយល់សោះនេះបងជំនាញអារឿងស្នេហាឲ្យមនុស្សប្រុសស្រឡាញ់យើងនឹងជំនាញខាងបងហ្មងអើបងសាក់ធ្វើមិនចឹងចាំមើលបងធ្វើណាហាមើលនេះញ៉េញ៉េក៏ផ្លិចណាតាណាយើងចឹងមកបងឆ្លាញ់អូនទេគាត់តែប៉ុណ្្នឹងទៅទីឆ្លាញ់យើងយកតែហ្មងអត់សមទេបងវាសមហើយទៅមើលមើលនេះខ្ញុំចង់ឥឡូវខ្ញុំសាក់តាមកណាស់ណាស់កូនសិស្សគេសិនខ្ញុំយូរមិនបងមើលទីថាកុំអាហានចាំមើលគេបង្ហាត់សិនចាំមើលខ្ញុំណាស់បងតែសមទេហឺមកអឺអានឹងត្រូវវិញបងស្លាញ់ខ្ញុំទេបងអឺបាត់បាត់បងឯងសាច់សាច់មានន័យថាអូនឯងបកកែធ្វើតាមបងខ្ញុំខ្ញុំចង់ស្នេហាគ្នាណាមកអាលើយើងប្រហាត់រួចអស់ហើយអាលើយើងចង់ឲ្យអូនទាំងពីរនឹងសាលបងមើលប៉ណ្ណលុលតាមកលុកតាមុនមកខុសលើនេះពេលបងឯងត្រូវលើខ្ញុំខ្ញុំមិនខុសបងអាលើតោះចាក់ដើមអាលើកុំអោចកុំអោចលោកតាឥឡូវខ្ញុំនៅត្រង់នេះមែនណាអូនឯងនៅត្រឹមហ្នឹងហើយអាហើយអូនឯងនៅត្រឹមហ្នឹងហើយត្រឹមហ្នឹងចាំពេលបងរាប់ដល់3ចាំឲ្យអូនឯងនឹងដើរចូលគ្នាមកហើយណាហើយហើយអូនឯងញ៉ាគេមិនទាន់រាប់ផងរាប់ទេអូបងយូរម៉េចាំគេរាប់ឲ្យគ្រប់3អូគេរាប់ទៅ3 1 2បាយចូលអត់អើអើឲ្យវាទៅអើស្លាញ់ខ្ញុំទេបងអូនឯនាងបងស្លាញ់អូនណាអូលោកតាមុនមកលោកតាមុនមកហើយលោកតាមុនមកណាបងឯងខូចណាណែបោះស្បាឲ្យបងសុំតណាអូនល្អណាស់វរណេតចៅតាល្អហើយចៅមែនទេរឿងចៅទាំងពីរនេះតាបានយល់អស់ហើយណាចៅអូបានស្គីថាលោកតាបានយល់អំពីសក្តិស្នេហាខ្ញុំទាំងពីរនេះហើយមែនទេលោកតាពិតមែនហើយចៅការពិតចៅទាំងពីរជាគូព្រេងនឹងគ្នាណាចៅណាអាណាបោះស្បាបងទាំងពីរគូព្រេងខ្ញុំណាគូព្រេងខ្ញុំវរណេតបុស្បាលោកតា
នេះតានឹងផ្សំផ្គុំឲ្យចៅក្នុងថ្ងៃនេះតែម្ដងទៅណាចៅណាអីខ្ញុំសប្បាយចិត្តណាស់បើស្បាអូនអូនអូនយ៉ាងមិនទៅអូនសម្រេចចិត្តយ៉ាងមិនដែរចៅចូលមកមុខមកតានឹងនេះរៀបហាត់បិសាចឲ្យចៅទាំងពីរជូនពើជូនជ័យណាចៅណាគណាលោកតាគណាលោកតាណែពលៈពលាំងទាំងពីរនេះកើតមានយុស័កប្រាប់ទ្រព្យធនសូមឲ្យចៅធ្វើដំណើរទៅទីកន្លែងណាជួបតែនឹងសេចក្តីសុខឈ្នះអស់មារសត្រូវសត្រូវមកពីមុខឲ្យរំលងសត្រូវមកពីក្រោយខ្នងឲ្យរលីសូនបាត់ណាចៅណាសាទុកសាទុកលោកតាណែខ្ចងចៅតាណាលោកតាប៉ោងឲ្យពើជ័យដល់ចៅទាំងពីរផងបងឯងអត់ឲ្យជួនពើជួនជ័យមិនបាយយំអញ្ចឹងបាយចំណែនខ្ញុំអីយំឃើញអាអូនឯងនឹងមានគូចកចំណែកបងពីរអ្នកចងអត់គូចកអង្គគេនៅជាមួយលោកតាយូរហើយឥឡូវបងជួនពខ្ញុំមកឥឡូវបងជួនពអត់ឯងឲ្យចាប់ពេលពេលនេះតទៅស្រឡាញ់គ្នារហូតណាអូនណាសាធុសាធុបងតែពីរម៉ាត់នឹងទេបងហ៎ចាប់ពេលនេះយកអស់អ្នកបលាយគ្នាលេងអូនឯងទាំងពីរច្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងអូនអរគុណណាបងអាសាធុហើយយូរយ៉ាងហើយបរណេតឲ្យបងទាំងពីរលោកតាតានឹងជប់នេះធ្នូជ័យមួយដែលសម្រាប់ចៅណាចៅណាអូលោកតាជុតធ្នូជ័យសម្រាប់ខ្ញុំបករណាជីចំណងដៃមែនទេលោកតាប៉ុន្មានហើយចៅដើមបីយកតកាពីខ្មាំងសត្រូវព្រមទាំងបរិជនគរណាចៅណាកណាលោកតាក្របឡើងចៅប្រសើរណាស់ចៅចាប់អំពីថ្ងៃនេះទៅណាចៅណាចៅត្រូវតែតាំងចិត្តស្មារតីអប់រំផ្លូវចិត្តកាយរបស់ចៅដែលតាបានព្រៀនបណ្ដាលចៅឲ្យសាងតែនៅមាគីដ៏ល្អប្រពៃប្រសើរណាចៅណាលោកតាលោកតាមិនត្រឹមតែបិបិថារសាខ្ញុំប្រករណាឲ្យរៀននៅចំណេះចេះដឹងប៉ុណ្ណោះទេលោកតាបានផ្សំផ្គុំខ្ញុំប្រករណាជាមួយនឹងសបានបុសស្បាអើយជានាងមហាសីដ៏ស្របច្បាប់លោកតាចៅហើយខ្ញុំបករណាគ្មានអ្វីតបស្នងសងគុណព្រះជាតាទេក៏ប៉ុន្តែពាក្យទូមាននឹងអវត្តដ៏ត្រឹមត្រូវទាំងនេះខ្ញុំបករណានឹងខិតខំយកចំណេះដ៏ប្រពៃទៅបម្រើការពារទឹកដីឲ្យបានប្រសើរលោកតាខ្ញុំបករណាយល់ឃើញថាតម្រេះបជាក៏មានខ្ញុំបករណាចង់ស្វាស្វែងរកព្រះមេត្តានិងព្រះអនិច្ចខ្ញុំបករណាលោកតាបានន័យថាចៅចង់ទៅរកព្រះមេត្តាព្រមទាំងព្រះអនិច្ចរបស់ចៅកណាលោកតាចៅគិតថាធ្វើដំណើរក្នុងថ្ងៃនេះតែម្ដងមែនទេចៅបិទបិណ្ឌហើយលោកតាខ្ញុំបករណាគិតថានាំមហេសីឲ្យសុំនៅណាបងទាំងពីរនេះទៅជាមួយខ្ញុំក្រាន់ជាគ្នាណាលោកតាប្រសើរណាស់ចៅបោះស្បាចៅតាកណាលោកតាតើចៅសម្រេចចិត្តយ៉ាងណាដែរបើកណាពេលនេះមានព្រះស្វាមីទៅហើយខ្ញុំកណាត្រូវតែធ្វើដំណើរទៅតាមត្រង់អាណាមួយវិញទៀតរាជកិច្ចចាំបាច់របស់ត្រង់គឺជួយដល់ព្រះមេដាហើយនិងមហានគរទាំងមូលតើចៅបារម្ភនៅរឿងមួយណាលោកតាបារម្ភរឿងអ្វីទៅចៅចាំពេលដែលខ្ញុំកណាធ្វើដំណើរទៅជាមួយនឹងស្វាមីតើបានអ្នកណាគត់គង់ទឹកក្តៅទឹកត្រជាក់ហើយនឹងផ្លែផល្លាផ្កាឈើទាំងឡាយលោកតាមិនអីទេចៅស្រីតាណែណែអាចេះមើលការនិងចេះរក្សានៃជីវិតតាបានហើយសំខាន់បំផុតនោះគឺចៅទាំងពីរត្រូវចេះថែរក្សាស្មោះស្មោះភក្តីភាពណែត្រូវតែមានទឹកចិត្តមោះមុតស្មោះត្រង់ចំពោះស្វាមីណាចៅណាគណតាបងតាំងពីនេះណាឡៃសេឥឡូវយើងរៀបចំធ្វើដំណើរទៅណាបងណាណាឡៃសេដាច់យើងទៅមុនចោះទូបង្គំលាលោកតាមួយម៉ាត់ពីរក្រាបទូនិយាយទៅលោកតាចៅប៉ិតប៉ោងខ្ញុំកណាបទៅហើយលោកតាថែខ្លួនលោកតាអើមិនអីទេចៅតាំងពីនេះធ្វើដំណើរទៅជាមួយនឹងវរណេតបោះស្បាត្រូវថែរសាប្អូនឲ្យបានល្អផងណាចៅកណាលោកតាកណា
ធ្លាប់តែនៅដាំទឹកតែទឹកត្រជាក់ឲ្យលោកតាឥឡូវកណាលាលោកតាទៅតាមអូនអេអញ្ចឹងលោកតានៅក្នុងព្រៃម្នាក់ឯងលោកតាថែរក្សាខ្លួនផងលោកតាណាអីតិចចាឥឡូវកណាទៅឲ្យលោកតាមកបែបបោយើងនាំផងលោកតាខ្ញុំកណាទៅហើយលោកតាណែណែណែកុំអោប្រសូរិយាទុនទៀបរៀបនឹងអស់ស្ដងគុតទៅណាចៅប្រញាប់នឹងធ្វើដំណើរទៅចាស់កណាលោកតាលោកតាខ្ញុំកណាថែបង្គំលាសូមលោកតាថែរក្សាប្រកាយផងអូចៅធ្វើដំណើរឲ្យបានសេចក្តីសុខណាចៅណាមហាសូនលោកតាខ្ញុំបកណាសូមក្រថ្វាយអនកាយថ្វាយមកគុំលីលោកតាហើយលោហើយវរណេតខ្ញុំកណាថ្វាយគុំលីហើយលោកតាធ្វើដំណើរទៅចុះចាដូច្នេះអាត្មាមានតែរកនៅផ្លូវធម៌ដើម្បីសង្គ្រាមភាវនាដើម្បីបំពេញទានបារមីទៅថ្ងៃក្រោយទៀតI'm
ាណាឡៃសេះក្រាបទូលយើងបានធ្វើដំណើរកាន់តែវែងឆ្ងាយមកហើយកាត់ព្រៃប្រសាលេតាវជ្រឹងជ្រងចលងដងព្រៃទាំងឡាយរីឯព្រះសូរិយាក៏រៀបអស់ស្ដង់គុតតែទៀតហើយណាឡៃសេះប៉ាត់មែនហើយព្រះស្វាមីធ្វើដំណើរមកឆ្ងាយយ៉ាងនេះខ្ញុំមិនចាំដូចជានៅណាក្នុងប្រកាយខ្លាំងណាបងយើងកណាឡៃសេះក្រាបទូលឥឡូវចិត្តអត់ត្រិតទៅហើយអូមាអូណាស្រីថ្ងៃនោះឡងអើកាត់ណាអង្ងាព្រះយាធងាបើមអត់ព្រះយាyou
ý cho sạch ấy đào toàn trường ấy trong bạc trường vậy lời mà cả cốt mình đào trường toàn trường ấy mới bị nẹ tròn với tròn đầy bạc cho bị na kết đào cả tê đào dương bằng bằng tụ sân rồi mình sạch khla ấy mà trong chập bằng sau chồng có đùm chai để lụm mà phèng chọc lâu mà cả cuộc mình tự rộp ở lại bọt chừng tôi vậy. Bịt bao nên mỏi chọn ai bông ta để luôn lụa dù sọp là ơ phong. Nước nông bệnh nông nhưng ta chạy cho múc cô bị múc hâm. Để cho chiếc bịt bao tàu nà bạt ai vậy. Ất miền chuối cà phê bỏ ơn sao. Ất khlạch khla đầm rây ai mò dìa dìa ai ý cho tàu nà bìa vơi. Ôi chọn nào chọn này đi bà chồng có đồng chai mau về ngay ớt miền tình mù nghe với đó tập về giúp bình nào do tình mù mà đã tên đi ôi là cái mù mù phần nào ớt sâu sưu lì lúc ta bàn và đam tha nâu khó nông bầy chứ đâu ta dương thơ đấm nào tao giúp áp triết miền ở vây cát láng cua ta cầm rốt chảo khnì chè chui mưa thay là xà khnì bị bom cầm lên sao chăng chăng ấy là nông bảy lục ta đâm ta cầm oi lên sao như vậy mau yêu à mau đại yêu à chắc mà bị bom bị tay chảo nhau mắt bị bom bom tay ná bom mình nuôi viên thế mình cho mà đá thế mà chết mình nuôi lúc và cất lúc vì tỉ mỉ mình bàn thế có bàn tay biết lắm luôn nó còn phải đi hay bán chứ việc kịch chẳng phí kịch nặng đầy những bán mình ấy thế anh tay chắc ครูบาอาจารย์นักกลการฮะส
មសំដំរបស់ខ្ញុំនេះអើយព្រះអង្គសូមកុំអាចនឹងប្រកាយអីសោះសូមលោកស្បាច់ព្រះគ្រូជួយខ្ញុំចាំផងហើយពេលនេះខ្ញុំសូមរំលឹកដល់គ្រូបាអាចារ្យខ្ញុំត្រូវតែសេពមន្តកុំដើម្បីកំចាត់មីស្រីនេះឲ្យចេញពីស្កាយពីព្រះអង្គសូមស្មាច់ព្រះគ្រូជួយខ្ញុំទៅផងប្រពោះតើអ្នក
ចំណាយទៀតខ្ញុំមានមហាសេរួចទៅហើយសូមនាងទៅយកយ៉ាក់ដូចគ្នាទៅណានាងតាមិនបាត់ចំណាយថាខ្ញុំនេះខំដាក់ចិត្តដាក់កាយស្រឡាញ់ព្រះអង្គតែព្រះអង្គមានព្រះបន្ទូលថាខ្ញុំម្ចាស់នេះជាស្រីយ៉ាក់ស្រីយ៉ាក់ជំនះស្រីណៃតាមិនមែនត្រូវឯណាឥឡូវស្រីយ៉ាក់កណីសូមអ្នកបើកផ្លូវខ្ញុំធ្វើដំណើរទៅផងខ្ញុំលឿនអ្នកសិនហើយផងសិនហេតុអីបានជាអ្នកឯងមិនត្រូវអញ្ចឹងយើងប្រាប់ទៅចុះបើអ្នកឯងគិតពីមហាសិង្ហរបស់ព្រះអង្គហើយនោះខ្ញុំក៏មិនអ្នកលៀមដែរខ្ញុំប្រាប់ថាអាគមហាសិង្ហរបស់ព្រះអង្គយើងនេះបានប្រសិទ្ធបំបាច់ឲ្យវាបាត់ទៅហើយអាណែស្រីយ៉ាងណាយ៉ាងម៉េចញ៉ាំសាហាវណាស់ស្រីយ៉ាងតែនៃស្រីអាចំរៃសាបានណាចិត្តស្រីណែរីខាំសាមានណាខោថែមើលណាក្រោយយ៉ាWhat?
ីសីថ្លៃថ្លើមស្មើនឹងជីវិតពេលនេះអ្វីដែលបងមិននឹកស្មានដល់ថាជីគូព្រេងបែរជាគូកម្មឲ្យយើងប្រចាក់ឆ្ងាយអំពីគ្នាទៅវិញទេផ្ដាលោកអើយអំបញ្មិញយើងកំពុងតែផ្ទុំសឹកសឹកស្រណុកស្រួលប្រកបដោយសុភមង្គលសង្ឃឹមថាបងអាចស្វះស្វែងរកព្រះមេដានិងអនុត្រាឃើញតែពេលនេះស្រីអន្តរថៃឲ្យយើងប្រត់ប្រាស់អំពីគ្នាខ្ញុំត្រូវទៅតាមរកត្រូវទៅតាមរកនាងក្រែងមានវាសនាអាយុមិនអស់មិនស្លាប់